ែចេះភ្លៀងខ្លាំងបាត់បាំងកំដៅស្រណោះទឹកហូរកាត់ផ្លូវបងសំដៅទៅដល់ផ្ទះមួយល្វែងគួរឲ្យមនោរម្យរៀបចំតុបតែងបន្ទប់មានគ្រប់កន្លែងចាឈ្មោះជាក់ស្ដែងក្រែងភ្ញៀវច្រឡំហីអីគេអ្ហាផ្ទះល្វែងមានបន្ទប់មានចាឈ្មោះមានចាលេខយ៉ាងម៉េចអត់យល់ទេនេះកំអាលកាត់សង្វាក់គេស្ដាប់តិចទៀតទៅយល់ហើយអូសំលៀងអូនច្រៀងចម្រៀងឆ្លងឆ្លើយបងស្ដាប់ឮហើយតូចតាន់បងអើយឲ្យរៀមត្រៀមក្រំពេលសួរមេការថាកុំបងខំតុកនោះភ្ញៀវធំគេប្រាប់មកខ្ញុំចិត្តគិតលុយហើយចំនៅផ្ទះល្វែងនេះគេបើកហាងទេអីអាហាងក្រៅអូខេហើយគេចៃចឹងជា3 4បន្ទប់ចឹងគេត្រូវសរសេរលេខនៅលើបន្ទប់សេឈ្មោះនៅលើបន្ទប់ចឹងហើយកុំឲ្យភ្ញៀវច្រឡំអូអើអើយអាអោគៀនហាងអើយពុំស្បាយអរាមកខាងចាំសង្សារណាមុខពុំស្បាយអង្គុយរងចាំយូរខ្លាំងណាស់វើយតើពេលណាឡើយលោកអើយគិតប្រាក់ចាក់ចេញឲ្យបាត់ទេអីអានេះអង្គុយបន់ឲ្យភឿគេចេញនឹងអាស្រីវាបានមកជូបបាន់វេទនាណាអាចចុះបាន់អីបំមកបកាច់ត្រលម៉ោង10យប់ហើយអូនអើយនៅចុះនាងនៅកំដរគេនោះនៅច្រៀងនៅព្រុសបន្តចុះទៅស្រវឹងខ្លាំងណាស់ខ្ញុំមិនខ្ចីនៅឆាប់គិតលុយទៅយកកាន់តែជ្រៅភ្នែកកាន់តែធ្លាក់ហើយប្រវត្តិតែឯងហូចម្លែកវាអាទៅការ៉ាអូខេគាត់ដូចធ្វើលហេមលហាមហ្មងនេះអេលោកមានមិនដឹងទេការចំនួនហ្នឹងនាងនាងការ៉ាអូខេមានធ្វើសបោណាមានមួយមួយហ្នឹងមកកន្លែងចឹងណាគេទៅមុនបានហ្នឹងណាហើយបើអ្នកទៅមុនស៊ីដាច់អ្នកទៅក្រោយអត់ឈឹងចឹងបើគេមិនស៊ីដាច់ទៅបានអ្នកទៅក្រោយដែរទៅអើយ៉ាបាទទៅចប់ហើយចឹងហើយអីទៀតបើហៅគេគិតលុយហើយម៉ោង10មិន10យប់ហើយយប់កាន់តែជ្រៅភ្នែកកាន់តែធ្លាក់លោកមានរំលឹកហើយអូអើបាទអឺវេទនាណាស់ហ៎លោកមានកំសាយខ្ញុំតែចំណត់លោកមានហ្នឹងក៏វាមិនខុសគ្នាខ្ញុំដែរតែចុះឲ្យចាំបាច់លឹកឡើងមកទៅអីអានេះ